អាយយយយបើកឡុកហើយនឹងត្រែមសង់ខ្ចាមកទៀតហើយបងបងណាខ្លះចង់ឲ្យម៉ាក់បេឡាដាក់អាខ្ទុះណាអឺមកហើយបងប្អូនអូយយពីថាក់ខាប់ដូចទឹកដោះគោអញ្ចឹងយីពីជាតិអូយជាតិជើងគាត់នេះបងប្អូនណាគេកាត់អត់អស់នោះនៅសល់ខ្នែងមានណាខ្លាយហើមឡើងសិតតែខ្ទុះហ្មងតែកាច់ញិចកន្លែងនេះណាគ្រាន់តែហែកមិនតិចគឺចាញ់ខ្ទុះមកប្រេលនេះ អឺម៉ែប្រេះហើយម៉ែប្រេះអីក៏ជាតិអីក៏ជាតិយ៉ាងនេះលោកអើយលោកនិយាយពីថាខ្ញុំអ្នកបញ្ចូលសលេងនេះទឹកមាត់ហៀដល់កែងជើងប្រវត្តិជើងមកគាត់នេះកើតិចក្រាញ់រហូតបងប្អូនអើយទៅពេទ្យអស់លុយរាប់ពាន់ណាហើយមកកាត់តិចក្រាញ់នៅក្នុងហាងម៉ាក់បេឡាអស់តែ4រៀល5រៀលអីហ្នឹងច្រើនបំផុតហើយមើលបងប្អូនតិចក្រាញ់គាត់នេះកើតបុកឡើងជើងនឹងឡើងខ្ទុះឡើងអូយឡើងខៀវល្ងឹតនេះគាត់ថាឈឺពើតពើតដល់កលៀនអញ្ចឹងយប់ឡើងដេកអត់លក់ទេហើយវីដេអូមកឃើញតែម៉ាក់បេឡាម៉ាក់បេឡាម៉ាក់បេឡាអូយនិយាយពីថា ចង់មកណាស់ឆ្លៀតពេលមកណាបងប្អូននេះអូយអឺអាកន្លែងកប់នឹងទាញតែចង់មកទៀតមកតខ្ទុះនេះឃើញអត់អើយហីបងប្អូនតតុកយូរខ្ទុះស៊ីអញ្ចឹងណាមើលកញ្ចក់គាត់សាច់គាត់នេះចាអញនិយាយបានថាតិចក្រាញ់នឹងមិនសូវជាប្រហែលទេអាំងនឹងខ្ទុះនឹងហ្មងប៉ុន្តែកែងបងប្អូននេះដកចេញមកលើហើយអូយហើយកែងខ្នែងធំធំមឹងមឹងអញ្ចឹងមិនអញ្ចឹងណែពេលដល់មកពុតគាត់ថាធូអត់ឈើទេអត់បានដាក់សលេងពេលគាត់និយាយទៀតណាគាត់ថាអត់ឈើជាងដៃស្រានោះបងប្អូនចាសូម្បីតែច្បាយខ្ទុះនឹងក៏មិនហ៊ានច្បាច់ខ្លាំងដែរតែតែស្រឡាញ់អតិថិជនបងប្អូនអើយមិនហ៊ានកាត់ខ្លាំងខ្លាំងទេថ្នមដូចមានដូចពេជ្រអញ្ចឹងខ្លាចគាត់ឈឺនោះបងប្អូនអំស្កាត់មកពីនាយពីអាយណាបងប្អូនតម្រាំមកដល់ហាងម៉ាក់បេឡានេះមិនងាយស្រួលទេតែតែស្រឡាញ់ឲ្យមានទំនុកចិត្តជាមួយនឹងការកាត់តិចក្រាញ់របស់ម៉ាក់បេឡានៅដល់ទីណាក៏មករករតែតែឃើញហើយមានអ្នកថ្មីថ្មីដែលគាត់ទៅតាមដានខ្ញុំគាត់អត់តន់ស្គាល់ទីតាំងទេឥឡូវនេះម៉ាក់បេឡាមកបញ្ជាក់ជាមួយនឹងទីតាំងទីសម្រាប់ទីតាំងរបស់ម៉ាក់បេឡានៅម្ដុំផ្សារស្ទឹងមានជ័យថ្មីបងប្អូនហើយលេខទូរស័ព្ទ093 670 897បងប្អូនដែលគាត់ចង់មកអាចមកបានហាងម៉ាក់បេឡាបើកពីម៉ោង8ព្រឹកដល់ម៉ោង8យប់ឡុងម៉ោងហ្នឹងបងប្អូនអាចមកបានបងប្អូនកុំភ្លេចតាក់ទងមកតាម Telegram សុំទីតាំងរបស់ម៉ាក់បេឡាលេខនោះ093 670 897បងប្អូនហាយមកគ្រឿងសុំទីតាំងមកម៉ាក់បេឡាដាក់ឲ្យហើយបងប្អូនដែលគាត់ត្រូវការជាមួយនឹងសម្ភារៈផ្ទាល់ខ្លួនកន្ត្រៃកាត់សាច់កន្ត្រៃកាត់កញ្ចក់ឈើរូដៃឆ្កឹះកវិតជាចាម៉ាក់បេឡាមានទាំងអស់ហ្នឹងហើយថ្នាំព្យាបាលកញ្ចក់ក៏មានដែរអញ្ចឹងបងប្អូនចង់បានហ្នឹងកុំភ្លេច chat មកបងប្អូន។